រដ្ឋាភិបាលជាតិបាទគឺកម្ពុជាយើងនឹងមានស្មៅសពនិមិត្តពេលកំពុងធ្វើអ្វីញ៉ាំតាក់ប៉ុនិស័តលីយ៉ុងប៉ុនិស័តជីវិតស្រស់ថ្លា នៅមានយូរទៀតនោះទេពលគឺអំឡុងខែឧសភាឆ្នាំ2023ព្រឹត្តិការណ៍ប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ដែលកម្ពុជាទទួលស្ចិត្តធ្វើជាម្ចាស់ផ្ទះរៀបចំការប្រកួតនឹងមកដល់ក្រុមបណ្ដាសហព័ន្ធកីឡាជាតិទាំងអស់បាននឹងកំពុងតែត្រូវបានធ្វើការវឹកហាត់ជាប្រចាំដើម្បីត្រៀមប្រកួតប្រជែងដណ្ដើមយកមេដាយជូនជាតិជាមួយអតពលិកមកពីបណ្ដាប្រទេសអាស៊ីអាគ្នេយ៍ទាំង11ដែលបានចូលរួមប្រកួតនៅតាមប្រភេទកីឡានីមួយៗក្រៅពីការវឹកហាត់ក៏មានជាការរៀបចំទីលានឬសាលនឹងទីតាំង សម្រាប់ត្រៀមប្រកួតផងដែរយ៉ាងណាមិញក៏លេខបកមើលទីលានបាល់ទាត់ក្នុងពេលហូកឡាឋានជាតិអូឡ িম ពិកវិញត្រូវបានឈូសឆាយផ្ទៃនៃទីលានចាស់ពីស្មៅសុបនិមិត្តរៀបចំដាំស្មៅធម្មជាតិឲ្យស្របតាមមេរដ្ឋានកម្រិតស្តង់ដាអន្តរជាតិយោងតាមការបង្ហារបស់ដឹកពីសํานាក់ឯកឧត្តមអុកសេដ្ឋាជាតិអគ្គនាយកនៃអគ្គនាយកឋានកីឡាបានដែរថាការរៀបចំឈូសឆាយកែលម្អទីលានបាល់ទាត់ក្នុងពេលហូកឡាឋានជាតិនេះគឺដើម្បីស្របទៅតាមស្តង់ដាអន្តរជាតិនិងជាផ្នែកការនៃ ការប្រគួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ហៅកថាខេមសាបគររំលឹកថាអមឡុងខែមេសាឆ្នាំ2021កន្លងទៅពហុកីឡាឋានជាតិអូឡ িম ពិកដែលជាកន្លែងសម្រាប់ប្រមូលផ្ដុំវគ្គហាត់របស់ក្រមជ្រើសជាតិនិងរៀបចំការប្រគួតលើប្រភេទកីឡាផ្សេងៗជាពិសេសកីឡាបាល់ទាត់ផងនោះត្រូវបានយកទីតាំងនេះសម្រាប់ដាក់ជាកន្លែងព្យាបាលអ្នកជំងឺកូវីដ19តែបន្តពីមានភាពធុស្បាយឡាំវិញនៃវិបត្តិជំងឺកូវីដ19មួយនេះអមឡុងខែមេសាឆ្នាំ2022កន្លងទៅប្រមុខរាជ ស្ថាប័នកម្ពុជាបានអនុញ្ញាតឲ្យបើកដំណើរការសកម្មភាពកីឡាទាំងអស់ឡើងវិញនៅក្នុងបរិវេណពហុកីឡដ្ឋានដោយផ្ទេញអ្នកជំនឿសេះសอลទៅបន្តសម្រាប់ជាបានទៅតាមមន្ត្រីពេទ្យវិញហើយតម្រូវឲ្យស្ថាប័នពាក់ព័ន្ធនានារៀបចំកែលម្អឡើងវិញដើម្បីឲ្យកីឡាករកីឡាការណីវឹកហាត់ត្រៀមការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023សារៈបបាក់ក្រុងក្តៅបានជាមានប្រសិទ្ធភាពសារៈសម្រាប់ទីរុអាយុ3ខែរហូតដល់12ឆ្នាំ